បីដក 35 ទំព័រ 360 មនាលភិក្ខុទាំងឡាយដូចព្រានសន្ទូចបោះសន្ទូចដែលជាប់ដោយនុយនៅក្នុងអន្លង់ដ៏ជ្រៅអន្លង់ទឹកប៉ុណ្ណោះត្រីមួយឃើញនុយក៏លេបនុយនោះទៅមនាលភិក្ខុទាំងឡាយកាលបើយ៉ាងនេះត្រីដែលលេបសន្ទូចនោះដល់នៅសេចក្តីមិនចម្រើនដល់នៅសេចក្តីវិនាសក្នុងកណ្ដាប់ដៃនៃព្រានសន្ទូចគូព្រានសន្ទូច ធ្វើតាមសេចក្តីប្រាថ្នាយ៉ាងណាមិញមនាលភិក្ខុទាំងឡាយសន្ទូចទាំង 6 នេះប្រព្រឹត្តទៅដើម្បីធ្វើពួកសត្វឲ្យវិនាសដើម្បីសម្លាប់ពួកសត្វនៅក្នុងលោកយ៉ាងនោះដែរមនាលភិក្ខុទាំងឡាយសន្ទូចទាំង 6 តែដូចម្តេចមនាលភិក្ខុទាំងឡាយមានរូបដែលត្រូវដឹងដោយចក្ខុជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តជាដើមសេចក្តីទុកនៅក្នុងវត្តសង្សារ ឬនៅក្នុងសង្សារវត្តដ៏វែងឆ្ងាយអនេកជាតិនោះព្រោះអវិជ្ជាមិនដឹងទុក្ខសច្ចមិនដឹងនិរោធសច្ចការកំណត់ដឹងនៅឧបាទានខន្ធ 5 ជាទុក្ខរមែងមិនប្រាថ្នាឲ្យឧបាទានខន្ធ 5ជាសុខឬប្រាថ្នាឲ្យឧបាទានខន្ធ 5ផុតចាកទុក្ខនោះឡើយអ្នកចម្រើនវិបស្សនារមែងមាននៅព្រះនិព្វានជាអតិជាស្រ័យបង្អោតចិត្តទៅកាន់ព្រះនិព្វានដូច្នោះ ទៅភិក្ខុនៅក្នុងធម្មវិន័យនេះមានសន្តោសមានការប្រាថ្នាតិចជាដើមព្រោះមានទិសដៅទៅរកការអស់ទុក្ខនៅក្នុងលោកនេះពេញទៅដោយអវ័យអវ័យដែលមិនបានដូចចិត្តយើងកុំរវល់តែទាស់នៅក្នុងរឿងអវ័យមួយនោះដែលនាំឲ្យរឹតតែល្ងង់ត្រូវភ្លឺភ្នែកឃើញថាអវ័យអវ័យជារបស់លោកនេះបើយើងនឿយណាយយើងអាចទៅកាន់ព្រះនិព្វានបាន កុំរវល់តែការទុកប្រហែលតែការផ្លាស់ប្ដូរប្រែប្រួលនៃអ្នកដទៃត្រូវយល់ហើយចាំទុកថាយើងរួចផុតចាកទុកទៅបានព្រោះការផ្លាស់ប្ដូរប្រែប្រួលនឹងឯងជាពិសេសគឺខ្លួនឯងដែលត្រូវប្ដូរផ្លាស់ទៅជាបុគ្គលប្រសើរដូចជាព្រះអរិយបុគ្គលដទៃទៀតដែរដូច្នេះត្រូវសិក្សាបទអនិច្ចាវតសង្ខារាឲ្យបាននៅប្រយោជន៍វិញទូលោភៈនៅក្នុងចិត្តអាចបក់ បងវល់អាចរញច្រានឲ្យសัตว์លោកទៅឈរនៅតាំងនៅក្នុងទីណាក៏បានទាំងអស់ទាំងនៅក្នុងលោកនេះទាំងនៅក្នុងបរិលោកបរិញ្ញាកំណត់ដឹងទុកទើបមានព្រះនិព្វានជាអតិជាស្រ័យជាបន្តទៀតព្រះនិព្វានជាអារម្មណ៍អ្នកណាបៀតបៀនយើងជាកម្មរបស់គេតែការឲ្យអភ័យជាគុណធម៌របស់យើង ចង់អ្វីៗដែលជាទីស្រឡាញ់ជាប់នឹងចិត្តឬក៏ចង់ចិត្តទុកនឹងអ្វីៗដែលជាទីស្អប់គឺសុទ្ធតែធ្វើឲ្យចិត្តមានបន្ទុកធ្ងន់ទាំងអស់បើប្រាថ្នាឲ្យការរស់នៅជាសុខស្រាលសប្បាយត្រូវស្រាយនៅចំណងនោះហើយកុំចង់ចំណងថ្មីទៀត